ងថាខ្ញុំមានជំនាញអីខ្ញុំចូលចិត្តខាងអីខ្ញុំស្រឡាញ់វិស័យខាងអីហើយខ្ញុំអាចធ្វើបាននេះប៉ុន្តែបាត់ពិសោធន៍នឹងការងារស្ម័គ្រចិត្តទាំងអស់ហ្នឹងវាធ្វើឲ្យខ្ញុំស្គាល់ខ្លួនឯងកាន់តែច្បាស់ខ្ញុំមានភាពជឿជាក់ខ្លួនឯងជាមុនដឹងថាខ្លួនឯងអាចធ្វើឲ្យបីបានដឹងខ្លួនឯងខ្សោយអីកែលម្អខ្លួនឯងមិនបាត់ពិសោធន៍ការងារសង្គមទាំងអស់ហ្នឹងវាជំរុញឲ្យខ្ញុំកសាងខ្លួនទៅជាមនុស្សម្នាក់ដែលថ្មីអីដែលសំខាន់បំផុតគឺខ្ញុំអត់នឹកស្មានថាខ្ញុំអាចមានសមត្ថភាពក្នុងការដឹកនាំទេអ្វីដែលជំរុញទឹកចិត្តខ្ញុំឲ្យចង់ធ្វើបំផុតថាអ្វីដែលជាការចូលរួមចំណែករបស់ខ្ញុំគឺសំខាន់ទៅលើបញ្ហាតែពីរគត់ទី1គឺពាក់ព័ន្ធជាមួយនឹងការអប់រំគឺតម្រង់ទិសយុវជនគាត់មានគោលដៅខ្លួនឯងច្បាស់នៅក្នុងជីវិតហើយធ្វើម៉េចដើម្បីគាត់ទទួលបានអាហារូបករណ៍ទី2គឺពាក់ព័ន្ធជាមួយនឹងខាងផ្នែកបរិស្ថានខ្ញុំចាត់ទុកការងារស្ម័គ្រចិត្តគឺជាសង្សាររបស់ខ្ញុំខ្ញុំចំណាយពេលវេលាច្រើនទៅលើការងារហ្នឹងដោយសារតែខ្ញុំស្រឡាញ់អាហ្នឹងគឺទី1ទឹងទី2គឺខ្ញុំជាយុវជនម្នាក់ខ្ញុំមិនអាចនៅស្ងៀមអត់បានធ្វើអ្វីខ្លះអញ្ចឹងក្រៅពីទំនេរពីការសិក្សារបស់ខ្ញុំនៅសាកលវិទ្យាល័យគឺខ្ញុំចំណាយពេលវេលាច្រើនដើម្បីធ្វើទៅលើរឿងហ្នឹងគឺសំខាន់ខ្ញុំចង់ធ្វើម៉េចឲ្យយុវជនធ្វើការបែងចែកពេលវេលាបានច្បាស់ពេលណារៀនពេលណារៀនសូត្រតែហ្នឹងរឿងទី1រឿងទី2យុវជនមួយចំនួនគាត់ស្រឡាញ់សង្គមចង់ជួយសង្គមប៉ុន្តែគាត់ស្ម័គ្រចិត្តទាំងខ្លួនអត់មានលុយអញ្ចឹងកន្លែងហ្នឹងខ្ញុំគិតថាជាគ្រោះថ្នាក់ណាស់អញ្ចឹងខ្ញុំលើកទឹកចិត្តមួយយុវជននៅពេលស្ម័គ្រចិត្តគឺអាចជើងរៀនបដាលអាចធ្វើការបដាលហើយសល់ពេលវេលាមួយចំនួនតូចដែលយើងស្រឡាញ់សង្គមចង់ជួយសង្គមជាងអាចធ្វើទៅមនុស្សមួយបេះដូងមួយមនុស្សមួយគឺចិត្តមួយអញ្ចឹងនៅពេលដែលយើងធ្វើការងារជាមួយគ្នាវាតែងតែមានការប៉ះពាល់ធ្វើការងារអញ្ចឹងខ្ញុំតែងធ្វើលក្ខណៈ team building team building ធ្វើម៉េចឲ្យសមាជិកក្នុងក្រុមគាត់យល់អំពីទស្សនៈវិស័យថាហេតុអីបានយើងត្រូវមកធ្វើអាហ្នឹងសារសំខាន់ដែលខ្ញុំផ្ដល់ទៅគាត់គឺថាទី1គឺមកគឺដើម្បីស្រឡាញ់គ្នាមកមិនមែនដើម្បីឆ្លុះគ្នាមកដើម្បីរៀនសូត្រអំពីអាហ្នឹងចេះឲ្យតម្រូវឲ្យធ្វើការដឹកនាំទៅអញ្ចឹងយើងបានធ្វើអាហ្នឹងមួយអាហ្នឹងលក្ខណៈទី1លក្ខណៈទី2ធម្មតាយើងនិយាយប៉ុន្តែការកាត់មានវានៅតែកាត់មានអញ្ចឹងកាលណាយើងលំអៀងទៅខាងណាមួយធ្វើឲ្យកូនចៅមួយមានអារម្មណ៍តូចចិត្តគេចង់ឈប់ធ្វើការជាមួយយើងយើងជាមេគឺធ្វើម៉េចឲ្យលក្ខណៈស្មើភាពគ្នាតបមកព្យាយាមរកដំណោះស្រាយរួមមួយដើម្បីឲ្យពួកគាត់នឹងធ្វើម៉េចឲ្យលក្ខណៈត្រូវគ្នាវិញខ្ញុំឃើញនិស្សិតភាគច្រើនគាត់ចំណាយពេលទៅលើការសិក្សាផ្នែកទ្រឹស្ដីច្រើននៅសាកលវិទ្យាល័យខ្ញុំគ្រប់គ្រងប៉ុន្តែខ្ញុំលើកទឹកចិត្តមួយទៀតចង់ឲ្យសិស្សនិស្សិតទាំងអស់ហ្នឹងគាត់ចំណាយពេលដើម្បីធ្វើការងារសង្គមដើម្បីផ្សារភ្ជាប់ទ្រឹស្ដីជាមួយនឹងការវិវត្តពីពោះមានតម្លៃណាស់អត់មានលុយណាទៅអាចទិញយកប័ណ្ណពិសោធន៍ទាំងបានទេហើយកាលណាយើងមានប័ណ្ណពិសោធន៍ទាំងអស់ហ្នឹងវាជាការល្អដើម្បីយើងអាចអាប់ផ្លាយហារូបកដើម្បីយើងអាចងាយស្រួលក្នុងការធ្វើការស្វែងរកការងារហើយចង់មិនចង់ពាក្យច្រើនខ្ញុំឃើញយុវជនដែលស្ម័គ្រចិត្តមួយចំនួនគឺនៅពេលដែលគាត់ស្ម័គ្រចិត្តគាត់មិនមែនថាមកយក CV ទៅដាក់គេប៉ុន្តែគេហៅគាត់ទៅចូលធ្វើការងារដោយមិនបាច់ចាំដាក់ CV ហើយជាបទពិសោធន៍របស់ខ្ញុំផ្ទាល់គឺខ្ញុំអត់បានយក CV ទៅដាក់ទេប៉ុន្តែគេមកហៅខ្ញុំតែម្ដងរាងកាយរបស់អ្នកត្រូវការតែទឹកពិសាល្អបំផុតប៉ុណ្ណោះមានតែអង្គរពូរ៉ូតែមួយគត់ដែលផលិតចេញពីប្រភពទឹកល្អផ្ដាច់គេនៅកម្ពុជាអង្គរពូរ៉ូទឹកពិសាដែលរាងកាយអ្នកត្រូវការ